Hello all brother ទាំងអស់ គ្នា ក្នុង ការ ចូល មក ទស្សនា វីដេអូ ថ្មី នៅ ក្នុង ថ្ងៃ ហ្នឹង អញ្ចឹង វីដេអូ ថ្មី នៅ ក្នុង ថ្ងៃ ហ្នឹង ខ្ញុំ ចង់ ជម្រាប ព័ត៌មាន តាក់ទង ទៅ នឹង ការ update ធំ របស់ យើង បន្តិច គឺ នៅ ថ្ងៃ ពហុ ខាង មុខ នេះ ប៉េះ គេ បាន ធ្វើ ការ update ដំឡើង version ថ្មី ជា លក្ខណៈ ប៉េះ mobile របស់ យើង ហ្នឹង អញ្ចឹង គេ ក៏ បាន ជម្រាប ព័ត៌មាន តាក់ទង ទៅ នឹង ការ update អី ច្រើន ដែរ ឲ្យ យើង យល់ ពី ការ update នៅ ថ្ងៃ ខាង មុខ ដើម្បី អី ជឿ វាង នៅ ពេល ដែល update អ្នក ទាំង អស់ គ្នា មាន បញ្ហា update អត់ ពេញ ឬ ក៏ លេង អត់ កើត អី ចឹង អាច ធ្វើ ឲ្យ បាត់ account ធ្វើ អី ចឹង អញ្ចឹង តោះ យើង ចាប់ ផ្ដើម មក ដឹង ពី ព័ត៌មាន យក តែ ម្ដង អញ្ចឹង ដបង នេះ ខ្ញុំ ចង់ និយាយ តាក់ទង ទៅ នឹង អ្នក ដាក់ ផាច តិច អ្នក ដាក់ ផាច ប្រកាស ណាស់ នៅ ពេល ដែល update គាត់ នឹង មាន បញ្ហា មាន បញ្ហា ដោយ សារ អី ដោយ សារ តែ ពួក គាត់ នឹង ប្រើ ផាច គាត់ អត់ ដាក់ ផាច scene របស់ កូន អាមិក ចូល វិញ អញ្ចឹង សូម ជម្រាប តាក់ទង ទៅ នឹង អ្នក ដែល ដាក់ ផាច តិច នៅ ពេល ដែល update version ធំ អ្នក ទាំង អស់ គ្នា ត្រូវ តែ ដាក់ ផាច scene អាផាច ដើម របស់ កូន អាមិក នឹង ដាក់ ចូល កន្លែង ដើម វា វិញ បន្ទាប់ មក លុប អាផាច ដែល អ្នក ទាំង អស់ គ្នា កំពុង តែ ប្រើ ហ្នឹង ដោន មក ពី ណា ក៏ ដោយ ត្រូវ តែ លុប វា ចោល ធ្វើ ម៉េច ដាក់ ផាច scene ឲ្យ ចូល កន្លែង OBB កន្លែង ដើម របស់ វា វិញ បន្ទាប់ មក អ្នក ទាំង អស់ គ្នា អាច ធ្វើ ការ update ដូច គេ ដោយ ឯង បាន ធម្មតា អា ហ្នឹង ខ្ញុំ សូម ជម្រាប ពី ពួក អី ឲ្យ តែ អ្នក ដាក់ ផាច នៅ ពេល ដែល update ឡើង version ពួក គាត់ ប្រកាស មាន បញ្ហា កន្លែង ហ្នឹង អូខេ ខ្ញុំ ជម្រាប ប៉ុណ្្នឹង អញ្ចឹង យើង មក អាន ព័ត៌មាន របស់ យើង យក តែ ម្ដង ដែល ប៉េះ គេ បាន ជម្រាប តាំង ពី ម្សិល មិញ ឥឡូវ នេះ គេ បាន បញ្ជាក់ នេះ important info regarding the update version 4.2.0 អញ្ចឹង អា នេះ គឺ ជា ព័ត៌មាន ដែល សំខាន់ ដែល អ្នក ទាំង អស់ គ្នា ត្រូវ ដឹង សម្រាប់ អ្នក លេង PES Mobile ទាំង អស់ ដែល នៅ ថ្ងៃ ខាង មុខ នេះ គឺ នៅ ថ្ងៃ ទី 13 PES គេ បាន ធ្វើ ការ update version mobile របស់ ខ្លួន ហ្នឹង ឲ្យ ឡើង ទៅ ជា 4.2.0 ហើយ អញ្ចឹង អ្វី ដែល PES តម្រូវ គឺ គេ តម្រូវ ឲ្យ ទូរស័ព្ទ របស់ អ្នក ទាំង អស់ គ្នា ហ្នឹង សល់ ទំហំ 1.6G អញ្ចឹង មុន នឹង ធ្វើ ការ update ប្រកាស ណា ត្រូវ តែ ទូរស័ព្ទ របស់ អ្នក ទាំង អស់ គ្នា ឲ្យ សល់ ទំហំ ហ្មិច 1.6G បន្ទាប់ មក គេ សុំ recommend មាន ថា គេ សុំ ឲ្យ អ្នក ទាំង អស់ គ្នា នឹង ធ្វើ ការ update ដោយ ប្រើ នៅ Wi-Fi មក នៅ ពេល ដែល ប្រើ Wi-Fi វា ជៀស វាង នឹង បញ្ហា ផ្សេង ផ្សេង ដែល កើត មាន ឡើង ណា មួយ Wi-Fi វា អាច update ឲ្យ យើង លឿន ផង ដែរ អញ្ចឹង អា ហ្នឹង គេ សុំ ខាង ប៉េះ គេ សុំ ឲ្យ យើង នៅ ពេល ដែល update យើង ដាក់ Wi-Fi មក ក្នុង ការ update បន្ទាប់ មក អ្នក ទាំង អស់ ត្រូវ ប្រកាស ថា update ធ្វើ ម៉េច ឲ្យ ដល់ 100% ទោះ ជា នៅ 100% ប្រកាស ដោយ សម្រាប់ អ្នក ដែល លេង នៅ Android ពេល ខ្លះ 100% វា អត់ ទាន់ ពេញ អញ្ចឹង អ្នក ទាំង អស់ ត្រូវ តែ រង ចាំ រហូត ដល់ តា វា ចេញ ពាក្យ ថា open មក អា ហ្នឹង ទើប ប្រកាស ថា យើង បាន update ទទួល បាន ជោគ ជ័យ ជា ទូ ទៅ អត់ មាន ការ update version ធំ ប្រកាស ណាស់ មាន បញ្ហា រហូត ក្នុង ការ update ខ្ញុំ អត់ ដឹង ថា មក វា មូល ហេតុ អី ដែរ ដូច្នេះ ហើយ បាន ជា ប៉េះ គឺ ចេញ ព័ត៌មាន មក ប្រាប់ យើង មុន យក តែ ម្ដង លើក នេះ អញ្ចឹង ជា ការ តប ស្នង មក វិញ ប៉េះ ក៏ គេ បាន ផ្ដល់ កដោ មួយ ដល់ ពិសេស ឲ្យ អ្នក ទាំង អស់ គ្នា ដែរ សម្រាប់ អ្នក ដែល បាន គាំទ្រ ប៉េះ តាំង ពី ដើម មក រហូត មក ដល់ version ថ្មី នេះ គឺ គេ នឹង ធ្វើ ការ ផ្ដល់ បាល់ ខ្មៅ មួយ ឲ្យ អ្នក ទាំង អស់ គ្នា ប៉ុន្តែ បាល់ ខ្មៅ នឹង សូម បញ្ជាក់ មិនមែន ផ្ដល់ ឲ្យ នៅ ថ្ងៃ ទី 13 បន្ទាប់ ពី update ភ្លាម ទេ គឺ បាល់ ខ្មៅ នឹង គេ នឹង ធ្វើ ការ ផ្ដល់ ឲ្យ អ្នក ទាំង អស់ គ្នា នៅ ថ្ងៃ ទី 17 ខែ 2 ទើប អ្នក ទាំង អស់ គ្នា អាច ទទួល បាន បាល់ ខ្មៅ នឹង តែ ម្ដង អញ្ចឹង គេ ក៏ សូម ធ្វើ ការ អរគុណ សម្រាប់ ការ គាំទ្រ របស់ អ្នក ទាំង អស់ គ្នា អញ្ចឹង version 4.2.0 នឹង ដាក់ ឲ្យ ដំណើរ ការ download នៅ ថ្ងៃ ទី 13 ខែ 2 ឆ្នាំ 2020 អញ្ចឹង ខ្ញុំ អត់ ដឹង ថា នៅ ពេល ដែល update នឹង មាន បញ្ហា អាច update យូរ ឬ ក៏ យ៉ាង ណា តែ ជា ទូ ទៅ អត់ មាន update version ធំ គឺ update យូរ មែន តើ អ្នក ទាំង អស់ គ្នា ហើយ នឹង មាន event អញ្ចឹង សួរ ថា គេ update ធំ នឹង គេ ធ្វើ ការ កែ ប្រែ ខ្លះ អញ្ចឹង ក្នុង ការ កែ ប្រែ អាច នឹង មាន ការ កែ ប្រែ មុខ មាត់ កីឡាករ ដូច ជា Neymar ដូច ជា Ronaldo ដូច ជា Rooney អញ្ចឹង គេ ធ្វើ ការ កែ ប្រែ មុខ មាត់ ពួក គាត់ ទៅ តាម អ្វី ជាក់ ស្ដែង ទៅ តាម ភាព ជាក់ ស្ដែង នៅ ខាង ក្រៅ របស់ ពួក គាត់ បន្ទាប់ មក មួយ ទៀត គឺ គេ ធ្វើ ការ update ផ្លាស់ ប្ដូរ ក្លឹប ដូច ជា Man U ដូច ជា Barca ដូច ជា Arsenal គាត់ ទើប ទិញ កីឡាករ ថ្មី ថ្មី អញ្ចឹង ដូច ជា លោក គ្រូ កែសុខៈ ហុងដា យើង ដែរ គាត់ បាន ទៅ លេង នៅ លីគ កំពូល Brazil អញ្ចឹង អញ្ចឹង គេ នឹង ធ្វើ ការ ផ្លាស់ ប្ដូរ កីឡាករ ឲ្យ ចូល ទៅ ត្រូវ តាម ក្លឹប របស់ ពួក គាត់ វិញ ដូច ជា Bruno ដែល កាល មុន គាត់ លេង Sporting អញ្ចឹង អញ្ចឹង គេ នឹង ដាក់ គាត់ ទៅ ក្លឹប Man U វិញ ដូច ជា លោក គ្រូ កែសុខៈ ហុងដា របស់ យើង កាល មុន គាត់ នៅ ក្នុង ក្លឹប Holland ឯង អញ្ចឹង នៅ បន្ទាប់ ពី ការ update គេ នឹង ដាក់ គាត់ ឲ្យ ទៅ នៅ ក្លឹប លីគ កំពូល Brazil វិញ អញ្ចឹង អា ហ្នឹង ការ update version ធំ គឺ គេ update កែ ប្រែ អញ្ចឹង អ្នក ទាំង អស់ គ្នា គឺ មាន ការ កែ ប្រែ មុខ មាត់ មាន ការ ផ្លាស់ ប្ដូរ កីឡាករ មាន ការ រៀប ចំ បញ្ហា ផ្សេង ផ្សេង ដែល កើត មាន នៅ ពេល ដែល អ្នក ទាំង អស់ គ្នា កំពុង តែ លេង ប៉េះ ហ្នឹង អញ្ចឹង គេ នឹង ធ្វើ ការ កែ ប្រែ បន្ទាប់ មក គេ ដាក់ event ថ្មី ថ្មី ឲ្យ អ្នក ទាំង អស់ គ្នា ទៀត អញ្ចឹង អា នេះ ព័ត៌មាន នៃ ការ update ប៉ុណ្្នឹង សង្ឃឹមថា អ្នក ទាំង អស់ គ្នា យល់ ហើយ ខ្ញុំ
ប្រកាសណាអ្នកដែលដាក់ផាច់គឺពួកគាត់មានបញ្ហាច្រើនមែនតើអញ្ចឹងអ្នកនរគ្នាធ្វើតាមអ្វីដែលខ្ញុំបាននិយាយមកបើសិនជាអត់សូវយល់ទេអាច inbox ឬក៏ comment នៅខាងក្រោមនឹងក៏បានដែរខាងក្រោមវីដេអូហ្នឹងអញ្ចឹងព័ត៌មាននៃការ update នៅថ្ងៃបរិហោះខាងមុខហ្នឹងគឺមានតែប៉ុណ្្នឹងសម្រាប់ព័ត៌មានអ្វីបន្ថែមទៀតខ្ញុំនឹងជម្រាបជូនអ្នកនរគ្នាជាបន្តទៀតអញ្ចឹងអរគុណមែនតើវីដេអូនេះគឺមានតែប៉ុណ្្នឹងយើងនឹងបន្តមកជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះអ្នកនរគ្នា